ញ្ញាខេមរៈស្រីមុនសាទរចំពោះការត្រូវគ្នារវាងអ្នកនាងចន់ច័ន្ទលក្ខិណានិងអ្នកនាងមេងកពេជ្ជដាជាគំរូល្អសម្រាប់បងប្អូនជំនាន់ក្រោយស្រាស្រទុនជួបជុំបានយូរក្រោយសង្គ្រាមពាក្យសម្ដីរវាងតារាចម្រៀងមេងកពេជ្ជដានិងតារាសម្ដែងអ្នកនាងចន់ច័ន្ទលក្ខិណាបានបញ្ចប់ដោយសន្តិវិធីតារាចម្រៀងជាច្រើនបានសាទរចំពោះតារាទាំងពីររូបក្នុងនោះដែរកំពូលតារាចម្រៀងអុកញ៉ាខេមរៈស្រីមុនបានសម្ដែងនឹងការត្រេកអរចំពោះតារាទាំងពីររូបដែលបានធ្វើជាគំរូល្អដល់បងប្អូនជំនាន់ក្រោយកំពូលតារាចម្រៀងអុកញ៉ាខេមរៈស្រីមុនបានរៀបរាប់នៅលើ Facebook របស់លោកថាក្នុងនាមជាសិល្បករខ្មែរមួយរូបខ្ញុំបាទខេមរៈស្រីមុនពិតជារំភើបខ្លាំងណាស់ពេលឃើញបងបងទាំងពីរទទួលយកការអធិស្ឋានគ្នារួបរួមគ្នាឡើងវិញនេះជាគំរូល្អខ្លាំងណាស់សម្រាប់បងប្អូននិងសូមអរគុណចំពោះលោកជំទាវអ្នកអញ្ញាមៃជំនាញប្រធានសមាគមសិល្បករខ្មែរដែលបានជួយសម្របសម្រួលដល់ពួកគាត់ទាំងពីរបានជួបគ្នាវិញស្រឡាញ់គ្នាវិញក្នុងនាមជាបងប្អូនសិល្បករខ្មែរទន្ទឹមនឹងការបង្ហោះសារនេះបានធ្វើឲ្យសិល្បករចាស់ថ្មីជាច្រើនបានជួមគាំទ្រគ្រប់រូបគ្នាគួររំលឹកផងដែរថាមួយរយៈពេលចុងក្រោយនេះកំពូលតារាចម្រៀងអុកញ៉ាខេមរៈស្រីមុនបានចេញមុខនៅក្នុងកម្មវិធីសប្បុរសធម៌ជាច្រើនទាំងការជួមជាមួយសមាគមសិល្បករខ្មែរទោះជាយ៉ាងណាកំពូលតារាចម្រៀងអុកញ៉ាខេមរៈស្រីមុនក៏បានចេញបទចម្រៀងថ្មីថ្មីជាបន្តបន្ទាប់នៅក្នុងផលិតកម្មកឡាស៊ីនវត្រាទៅតាមការសំណូមពររបស់អ្នកគាំទ្រស្រាសរទុនជួបជុំបានយូរ